Mặt đai rồi bòi dư vật tây, bà lòng bạc đốp xin à xông công bình chênh mặt tệ mình lỡ. Nóm ai bạc bó à rộng con xe rồi bọc quát, đài miên sọ bì bó tăng bì cầm nợn. Khả nạ xa phiếp sọ bạp ní, cư chia chùm ngư sọ phửa. Đó bê nhằm vượt hay! Bì xa phết xe chạy với cầm lăng vượt, bọc càng khám mà bố đòi đánh cái bằng nếp nìm. Mặt đòi thư càng ấp chốc chờ. ហេសជ្ជៈបើកម្លាំងពឹកបង្កាន់ធម្មពលឥតឈប់ឈរមហាជនផ្ទូការចាប់អារម្មណ៍រូបភាពមួយសញ្ញាបត្រមជ្ឈុំសិក្សាទុតិយភូមិនាព្រឹកថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2023នេះដោយសារបស់ប្អូនស្រីមានពីពណ៌ដែលបង្កឲ្យមហាជននិយមលេងបណ្ដាញសង្គមមួយចំនួនវាយតម្លៃ តែសម្បករើនឹងបានបញ្ចេញមតិមិនល្អទាំងដែលមិនបានដឹងការពិតទៅវិញខណៈសក់របស់យុវតីខាងលើនេះជាសក់ពីពណ៌តាំងពីកំណើតមកម្លេះដោយសភាពសក់បែបនេះគឺជាជំងឺសក់ភឿកណៈនៃ ខ្ញុំក៏សូមចិត្តអ្នកសារព័ត៌មានដែរកុំយករូបកូនខ្ញុំមកចុះផ្សាយអីជិះវៀងអ្នកចូលខមមិនល្អពីកូនស្រីខ្ញុំពេលនេះនាងកំពុងប្រឡងកុំអោយប៉ះពាល់អារម្មណ៍របស់គាត់សក់នេះគឺមកពីកំណើតរបស់នាងមិនបានលាបពណ៌អីទេសូមសារព័ត៌មានមេត្តាជ្រាបផងរឿងរ៉ាវមួយនេះគឺកើតឡើងបន្ទាប់ពីរូបភាពប្អូនស្រីត្រូវបានចែកចាយបន្តយ៉ាងប្រងព្រឹត្តធ្វើឲ្យមានបុគ្គលមួយចំនួនបញ្ចេញមតិមិនសមរម្យនិងចំអកលក់លើចំពោះសក់ប
ពីសម្រាប់ស្រស់ស្អាតពីធម្មជាតិរបស់ប្អូនស្រីជាបន្តបន្ទាប់ពិសេសមហាជននិយមលេងបណ្ដាញសង្គមក៏បានធ្វើការជូនពរប្អូនស្រីឲ្យទទួលបាននៅលទ្ធផលល្អពីការប្រឡងបាក់ឌុបផងដែរ នាងខ្ញុំហៃសោភីពីស្វីបញូវនិងបេសធីវីម៉ាស់ប្លូស៊ីគុណភាពស្តង់ដាមាន3ស្រទាប់និង4ស្រទាប់ទំនាក់ទំនងទូរស័ព្ទលេខ 077 76 664 664 LHR ប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នក មហាជនស្លឹកចិត្តក្រោយពីដឹងនិយមន័យហាប់ភីបាលូនឬប៉ងប៉ងរីករាយខណៈរបស់លេងកំសាន្តមួយនេះកំពុងតែពេញនិយមខ្លាំងនិងពង្វក់យុវជននៅតាមបណ្ដាក្លឹបកំសាន្តនានាអឺអេអិចអរប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នក មានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីមនុស្សប្រុសស្រីជាង100នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបញ្ជូនទៅកាន់អគ្គស្នងការនគរបាលជាតិពាក់ព័ន្ធករណីគ្រឿងញៀនប៉ោងប៉ោងហាប់ភីបាលូននៅចំណុចទីតាំងក្លឹបកំសាន្តណាំបឺណាញបាសាក់ឡាយឌីជេអេសដានហ្វ្លរស្ថិតនៅផ្លូវលេខ320សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញកាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2023 នៅក្នុងប្រតិបត្តិការចុះបង្ក្រាបនោះសមត្ថកិច្ចដកហូតហាប់ភីបាលូនមួយចំនួនបំពង់បញ្ចូលខ្យល់12បំពង់និងបំពង់អូស្មានរីករាយចំនួន4ធំធំផងដែរយ៉ាងណាមិញក្រោយពីចុះបង្ក្រាបពាក់ព័ន្ធករណីគ្រឿងញៀនប៉ោងប៉ោងហាប់ភីបាលូននេះហើយឃើញថាមហាជនជាច្រើនបានឆ្ងល់ថាតើហាប់ភីបាលូនឬប៉ោងប៉ោងរីករាយគឺជាអ្វី ហាប់ភីបាលូនគឺជាប៉ោងប៉ោងដែលពោពេញទៅដោយសារធាតុអិនធូអូដែលជាថ្នាំសម្រាប់កំសាន្តដ៏ពេញនិយមក្នុងចំណោមយុវវ័យក្នុងប្រទេសថៃជាយូរណាស់មកហើយសម្រាប់កម្មវិធីកំសាន្តតាមក្លឹបនិងពិធីជប់លៀងបែបយុវវ័យហើយក៏ចាប់ផ្ដើមលេចចេញក្នុងប្រទេសឡាវនិងវៀតណាមព្រមទាំងបណ្ដាប្រទេសជិតខាងផងដែរក្នុងនោះរួមមានកម្ពុជា
Labang cầm sàn nick nâng không prote thai nâng lai hai tha happy balloon. Chum nai ai prote Việt Nam hai Việt tha fungi balls. Dao y robot propeni lu tu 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 lập bấy tam vị thầy mũi chùm nuốt nơi non ti cầm bằng có rùm tiền bạch giá nâng cọc mũi chùm nuốt đôi chỉ cọc xà mũi nâng cọc hàng ngàn happy balloon miền tốc nơi sa rạch thiết ẩn thủ ố đại từ bàn pra non cao viết cắt nâng toàn là bếp xâm rạp pra chỉ tham spức ở rưỡi tham sản đồng antipolica sôm dọc oxit nitrat ai thua ao miền à rong rùm phơm nhọp nhọa nâng rùm phơm rí rí non rạch bẹt lầy đối chân này dù vậy với nâng khám anh chúng tống cho chất xạ là bóng viết bước tại phê sở vấn xa là thiết ní ai thua ở chất rực rí bóng phát stress nâng tục còn vót nâng rồi dạ bê khai bàn bần tái bộ kê mình đang ổng bị cổ thân nạc này ủng mắt nụ tì ấn thủ ố ai miền phát bác bó đó sẽ có phim mà nụ khóc khóc ní ai sẽ lỡ bạc đi mát để bàn sở vô tùm hôm nâng tùm ngôn rồi bó nét bà bà ខណៈពេលដែលការប្រើប្រាស់កម្រិតតិចឬមធ្យមតែប្រើប្រាស់ក្នុងរយៈពេលយូរអាចប្រឈមមុខនឹងការបាត់បង់ការចងចាំការខូចខាតសរសៃប្រសាទប្រព័ន្ធភាពស៊ាំចុះខ្សោយបញ្ហាធ្លាក់ទឹកចិត្តនិងការជំងឺវិកលចរិតជាដើមយ៉ាងណាមិញការលេងHappy Balloonក្នុងប្រទេសមួយចំនួនមិនបានចាត់ទុកថាជាអំពើខុសច្បាប់ឡើយដោយសារតែនៅក្នុងមន្ទីរពេទ្យក៏បានប្រើប្រាស់សារធាតុអន្ធូអូយ៉ាងទូលំទូលាយផងដែរ Nhiêng ខ្ញុំ អាន ស្រី ណែត ពី សារព័ត៌មាន Swift News និង Best TV តែវិឡាកុនកាត់ VH3 បងត្រឹមតែ 413 ដុល្លារ អាចចូលរនៅបាន ភ្លាមៗ ទីតាំងស្ថិតនៅក្នុងក្រុងអរិកសាត ពលមានបន្ថែម អាចទៅមុខផ្នែកលក់ឥឡូវនេះ Swift News Best TV ព័ត៌មានក្នុងដៃអ្នក ឈប់បានឈប់ទៅ លេ 3 ថ្ងៃ សོ་ 1 អាទិត្យ សོ་ liệp đồng bốn sổ so sát mẹn. Bốn tốt bì sổ so sát rồi dạp bê khlấy, cô bách xong và bình bái của ôi à sốt lăng nà. Lên Rover, nóm chô nâng chai chai bắt đách mục đòi khrom hôn OMA Cambodia. Dù vừa tay mình á, bàn chai rồng lấy bót bì sao đồ sàn chi chắp, bốn tốt bì khluôn bàn pra lê liếp sổ bài ôi sổ. Mùi bộ phết đài xông mân bình chênh mạ phê tập hóa dẫn đôi chân nạc thà. អោស្បែកអឺស្បែកមិនដែរបែបនឹងទេធ្លាប់តែឃើញគេឥឡូវនេះធ្លាក់មកលើខ្លួនឯងពីដំបូងលៀបសស្អាតបន្ទាប់ពីសស្អាតហើយគឺបែបនេះឆាតប្រាប់ម្ចាស់ប្រេនអូនចង់ដឹងមកពីអីអូនទៅប៉ែពីអ្នកណាទៅប៉ែដែលគូសហការបងនឹងមែនមិនទាន់ទៅក៏ខ្ញុំដឹងចម្លើយដែរបើមិនថាមកពីស្បែកខ្ញុំឬក៏ថាខ្ញុំឡើងចុះគីឡូដែរអត់ចង់វិញឆ្ងាយទេព្រោះដឹងមុនថាមិនឈ្នះពួកអ្នកបងទេ ខ្ញុំ សូម មិន បង្ហាញ brand ទេ គ្រាន់ តែ ចង់ ប្រាប់ បង បង គ្រប់ គ្នា កុំ ឲ្យ ដឹក ខ្ញុំ នេះ ហើយ ជា លទ្ធ ផល ដែល យុវតី ខាង លើ ទទួល បាន បន្ទាប់ ពី ជ្រើស រើស ប្រើ ប្រាស់ លេ លាប ស្បែក ធ្វើ ឲ្យ សរ ស្អាត បន្ទាប់ ពី បាន ស្បែក សរ ស្អាត រយៈ ពេល ខ្លី រួច មក ក៏ ទទួល បាន នៅ លទ្ធ ផល ដ៏ សែន ឈឺ ចាប់ ខូច ស្បែក ស្បែក បែក សង្វាក់ យ៉ាង ខ្លាំង តែ ម្ដង បច្ចុប្បន្ន លេ លាប ស្បែក ឲ្យ សរ កំពុង តែ វិលុក ក្នុង បណ្ដាញ សង្គម យ៉ាង ខ្លាំង đôi mà chắc bền mùi chùm nuốn hai tay trong bàn lối mình sơ kết ông pi cốt nập hiệp lễ nâng lơ tập hoa ảo với chùm miến đai chết từ lơ ảnh tiết chốn đại bàn pra pra lê rồi bọc luôn khó nụ tì dần nào mình bên tốt bị bàn khơi nơi sập hiệp sức bay rồi bọc dù vật tế kháng lơ nì hỏi sân không thả bọn ôn mật mật nhỉ rí cực rút của bên chốc chùm bùa cá pra pra lê liệp sức bay ở sò lướn đại kê tàn tài lập bay to to khí không bằng đai sân cùng mùi chùm đồn thùng ពីប្រុសពេខូចស្បែកគ្មានអ្នកណាមកទទួលខុសត្រូវលើយើងនោះទេប្រសិនបើគេទទួលខុសត្រូវនាំទៅប៉ែតពីនិតក៏មិនចាស់ប្រែនមានហេតុផលដល់យករួយខ្លួនដែរចុងក្រោយមានតែយើងទេដែលទទួលរងនូវភាពជាចាប់ខូចស្បែកបែបនេះតែម្នាក់ឯងទោះជាយ៉ាងណាយុវតីខាងលើបានឲ្យដឹងថាការបង្ហោះរបស់ខ្លួននេះពេលនេះគ្រាន់តែជាការចែករំលែកបទពិសោធន៍ដល់មហាជនក្នុងបណ្ដាញសង្គមប៉ុណ្ណោះ ហើយការផុសមួយនេះផងដែរក៏មិនបានចង់លបិអ្វីនោះទេគ្រាន់តែចង់ចែករំលែកទៅដល់មហាជនពិសេសមិត្តនារីគ្រប់រូបមុននឹងសម្រេចចិត្តប្រើប្រាស់ផលិតផលអ្វីសូមស្គាល់ផលិតផលនោះឲ្យច្បាស់កុំឲ្យមានការស្ដាយក្រោយដូចជារូបខ្លួននេះខ្ញុំហៃសោភីពី Swift News និង Best TV Jeep Mongland ជឿជាក់ក្នុងការរស់នៅ
Vinyu Best TV ព័ត៌មានក្នុងដៃអ្នក